និយាយទៅបងប្អូនទាំងអស់គ្នាដល់វគ្គកូនប្រសារាប់លុយឲ្យថ្លៃម៉ូតូគេឲ្យបងប្អូនទាំងអស់គ្នាបាទអស់ប៉ុន្មានបង សរុបទាំងអស់យើងអស់4350ដុល្លារ 4350បាទនិយាយទៅប៉ាខ្ញុំម៉ាក់ខ្ញុំមើលឡើងទឹកមុខឡើងសុបាយចិត្តហ្មង អត់ទេគាត់ថាចេះជុំមិញគាត់ញាក់ភ្នែករហូតគាត់ថាផាយជាមានលៀបអីផឹកឡើងមានលៀបមែន មែនទេម៉ាក់ មែនញាក់ភ្នែកមកយក មើលរវល់ស្មានតែគិតថាចាយខ្ញុំទិញតែក្រែនឹងឲ្យណា ចាហ្នឹងហើយ ទៅពេលមកនិយាយទៅបងប្អូនឯងបាទគឺកូនប្រសាគឺទិញម៉ូតូបាទព្រោះដោយសារអីចងដៃចងដៃប៉ាថ្ងៃការគឺអត់បានចងដៃទេ ហើយណាមួយប៉ាគាត់ប្រាប់ខ្ញុំយូរគាត់ថាគាត់ចង់បានម៉ូតូពេលបានប្រពន្ធទៅដឹកប្រពន្ធដើរលេងដើរអីចឹងណាឥឡូវនេះបានហើយ ឥឡូវ ឥឡូវនេះឲ្យបងរាប់លុយសិនសំខាន់យកលុយមកខ្វះទៀតខ្វះ1000ទៀតអញ្ចឹងអឺចាំបាញ់កងខ្លះចាំ ឲ្យទៅឲ្យគាត់ប្រគប់ទាំងអស់មកត្រូវឲ្យមិញបងបាញ់ឲ្យរួចហី អូខេ ហ្នឹងហើយឥឡូវនេះបងគាត់កងរាប់លុយហីនិយាយទៅបាទមុនទៅលក់កំពង់សោមចូលទិញកាដូឲ្យប៉ានិងម៉ាក់សិនបាទអញ្ចឹងបងប្អូននៅអ្នកនៅកំពង់សោមកភ្លេចទៅជួយទិញចំណិតផងបងប្អូនណាខ្ញុំទៅលក់នៅកតុយនេះវិញហើយ ចា ឥឡូវនេះបងមកធ្វើការរាប់គាត់រាប់បាន3ខ្ទោះហើយត្រូវដែរបងរាប់ទៅ បាទ គប់ បាទ តែ បាទ ខ្វះ បាទ ទៅនេះ4350 បាទ បាទហើយខ្ញុំត្រូវចាំយកធ្វើស្លាកលេខធ្វើអីទៀតត្រូវអត់បង បាទបងបានបងយកឯកសារពីខ្ញុំហើយបងឲ្យឡើងទៅធ្វើសលេខបានបងចាំតែ5 10ហ្នឹងហើយ មានអីជូនពរកូនទាំងពីរដល់ពេលកូនទិញម៉ូតូអីចឹង ជូនពរកូនទាំងពីរឲ្យរកស៊ីមានបានលក់ដូរដាច់ឲ្យទៅណាមណាមានអ្នកស្រឡាញ់ចូលចិត្ត បាទ ចា មកឲ្យពរទៀតបាទ ហើយជូនពរឲ្យម៉ាក់តូចលក់ឆ្ងិតដាច់វិញដូច ហ្នឹង គ្នា ហើយអញ្ចឹងបងប្អូនអ្នកនៅភ្នំពេញគឺកន្លែងគឺខ្ញុំបើកត្រង់កន្លែងណាបងប្អូនបាទ ចា នៅជួចវ៉ានៅវិមានអាហារក៏មាននៅផ្សារបឹងប៊ីតងក៏មាននៅអីគេអូន ទល់មុខក្រសួងដែនដីក៏មានហើយនៅផ្សារតាពាំងថ្លឹងក៏មានដែរ បាទមាន ចា អាចជួយទិញ អ បាន ញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅភ្នំពេញបងប្អូនអាចទៅទិញញ៉ាំនៅភ្នំពេញបានចាសាខានៅភ្នំពេញគឺ4កន្លែងចាហើយនៅកំពង់សោមថ្ងៃហ្នឹងគឺខ្ញុំទៅលក់វិញហើយ ហ្នឹងហើយបងម៉ូតូគេដាក់នៅមុខរួយតែបង បាទម៉ូតូបងគេរៀបចំដាក់នៅមុខសម្រាប់ តាតា តាតាឥឡូវយើងទៅមុខដល់ខ្ញុំទៅបងណាអរគុណច្រើនឥឡូវទៅមើលម៉ូតូសិន អរគុណច្រើនបងអូនគឺបងប្អូនទាំងអស់គ្នាចាគឺទិញម៉ូតូបានណាសំខាន់គឺបកថ្មីកោះកេះហ្មងចាហើយម៉ាក់តូចនេះម៉ាក់តូចសុបាយចិត្តអត់ឆោញ៉ាំរហូតសុបាយចិត្តហើយប៉ាសុបាយអត់សុបាយ បង ចិត្ត អើយបដាដាក់ក្នុងនោះមួយមកបងនិយាយទៅទៅបដារើសខ្លួនឯងផ្ទាល់ផ្ទាល់ហ្មង ចាហើយសំខាន់ម៉ូតូនេះអត់មានមកទឹកទេណាបងប្អូនទាំងអស់គ្នាចាគឺថ្មីជ្រើងហ្មងចា ហើយហៀគាត់ថាចេះអឺស្រឡាញ់កន្លែងណាអឺស្រឡាញ់ម៉ូតូមួយណាទៅរើសក្នុងខ្លួនឯងទៅនៅក្លាក់រាប់ពាន់គ្រឿងហ៎ ដោយសារម៉ូតូផ្ទះហៀមមានច្រើន ចា ថ្មីគឺបញ្ជាក់ថ្មីសុតសុត ចា កណ្ដាលផ្សាយជាមានកដោច្រើន អូយមានកដោថែមជូនទៀតញាក់សាច់ហ្មង នេះ ទិញទិញភ្លាមនេះ ថែមផ្លាកលេខឲ្យទៀតហៀ ចង់សួរថាប្រាក់លេខស្អាតអត់នេះ អូយចា វា free ឲ្យហ្មងនេះ អូខេអូនិយាយទៅស្អាតខ្លាំងហ្មងនេះ78 68ផ្លាកលេខខ្លាំងចាលេខហុងស៊ុយ ហើយមានអីទៀតហៀនិយាយទៅមិនមែនតែខ្ញុំទេណា ច្រើនមានកដោច្រើនសម្រាប់អតិជនរបស់ប្រាក់សម្បត្តិទូផ្ទះតែម្ដងនេះយើងមានកដោចាប់យកម៉ូតូមានស្លឹកឆ្នោតចាប់យកឡានហើយមានកដោផ្សេងផ្សេងទៀតច្រើនណា អូ ហើយ យ អ្វីហៀរាប់តែកដោធំធំមិនដោយសារច្រើន ចា មានកដោចាប់យកម៉ូតូមួយហើយមានកដោចាប់រង្វាន់យកឡានមួយទៀត វ៉ាវហើយខ្ញុំបានអត់មែនអស់ហៀ គេឲ្យតែពីរ អូយឲ្យទាំងពីរទៀតញាក់ ឥឡូវតា តាមតិចឲ្យក្រុមការ ឥឡូវខ្ញុំសុំ unboxing ណាហៀណាបាទ តាតាតាឥឡូវហែកហ្មងអញ្ចឹងតាតាម៉ូតូចូលហែកតា unboxing ម៉ូតូថ្មីចានិយាយទៅគឺអឺហេងហេងបងប្អូនទាំងអស់គ្នាចានិយាយទៅសំខាន់យកពណ៌ខ្មៅទៀតនេះ ជប៉ុនណាជប៉ុនណា ចារបស់ជប៉ុនសុទ្ធហ្មង អឺខ្ញុំទិញ4គ្រឿង5គ្រឿងនឹងហ្នឹងហៀណាបាទ5គ្រឿងហើយ ចា ព្រោះឃើញហើយវីដេអូមុនមុនបងប្អូនតែខ្ញុំមកទិញគឺខ្ញុំថតរហូតហ្នឹងមកលូងហ្នឹង អូយនិយាយទៅខ្លាញ់កហ្មងណាច្រកបើឃើញឡានខ្លាញ់កឥឡូវនេះម៉ូតូខ្លាញ់កម្ដង បាយចិត្តហ៎បាទបាយចិត្តអូខ្ញុំនិយាយទៅខ្ញុំភើបហ្មង ភើប អឺហៀ ណែ អឺប្រពន្ធក្រោយណាហៀប្រពន្ធក្រោយផាខ្ញុំស្អាតអត់ហៀ ស្អាត ស្អាត ញញហ្មង បាទឃើញតាមតាមវីដេអូរហូត អូហៀឃើញរហូតដែរហ្នឹងឥឡូវដោយសារចេះការគាត់អត់បានចងដៃ បាទ អញ្ចឹងទិញម៉ូតូចង ចងចងដងតូហ្មង បាទទឹកចិត្តកូន ងាយណាស់ បាទ បានកូនចឹងណា ចា ងាយពូ តែខ្វះខាតតិចតួចទេគាត់ជួយដែរមិនមែនតែយើងសតទេ ទូយ៉ាងណាក៏អូដែរ បាទ ងាយទេ ហ៎កូនបើមកបណ្ដោយ អូ អឺកូនបើមកបរោ កូនបើមក នោះចា នាំសំណាង ចានិយាយទៅយកកូនទៅចាក់វ៉ាក់សាំងចេញពីហ្នឹងហ៎ បាទឥឡូវនេះអូស្អាតខ្លាំងហ៎ សំខាន់ម៉ូតូស្អាតខ្លាំងហ្មងបងប្អូនទាំងអស់គ្នាចា